បានថ្ងៃនេះមកមើលអ៊ំធ្វើម្ហូបនៅហាងឈ្មោះអីគេអូផាលីនមកហាងផាលីនគាត់លក់តែយប់ទេទល់ភ្លឺហើយជាទូទៅជួយចិត្តហូបម្ហូបគាត់ព្រោះថាទោះបីជាគាត់ធ្វើម្ហូបនៅតាមដងផ្លូវខាងក្រោយខាងមជ្ឈួរផ្លូវក្រោយស៊ីសវត្តក៏ពិតមែនតែម្ហូបគាត់ឆ្ងាញ់បាទទទួលយកបានហើយហាងខ្លះសុំចាញ់គាត់ដែរហ្នឹងម្ហូបហាងខ្លះឆ្ងាញ់ដល់គាត់ទេអញ្ចឹងជាទូទៅតែមកគាំទ្របាទមើលកន្លែងគាត់តាំងណែបន្លែណែអូត្រីបាទច្រើនណាស់បាទច្រើនមែនតើថ្ងៃនេះតាមពិតគាត់ធ្វើ4 5មុខតែថតបានតែ2មុខគាត់ធ្វើបាទ2មុខគាត់ធ្វើដល់5នាទីផងណាដល់ម្ហូបទីម៉ានអូម៉ា4ណែយោយោហាដល់3នាទីហ្នឹងនេះដល់វាក់ឆាងាយអូមBye.
មិត្តចឹងបងថាពីមុខទៅតាមសកោហើយហើយនៅតែខ្លាំងហើយផលហើយចឹងបងក្នុងមានត្រីផងតាមមួយនឹងមានទីឆាយមានមកខ្ញុំណាអីเดี๋ยวก็ปล่อยอ่ะอ๋อเดี๋ยวติดสัญญาณครับอ๋อเดี๋ยวติดหาเรียงครับ